ត្ថុសិរីមង្គលរបស់ប្រជាជនចិនចាប់តាំងពីបុរាណមកប្រជាជនចិនមានចំណាប់អារម្មណ៍និងជំនឿទៅលើវត្ថុសិរីមង្គលនិងវត្ថុលាភសំណាងខ្លាំងណាស់ចំពោះពាក្យបំព្រួយនៃពាក្យថាសិរីមង្គលនេះបានលេចរូបរាងឡើងតាំងពីសម័យបុរាណហើយពាក្យថាជើដែលមានន័យថាភ័ព្វសំណាងគឺមានការតាក់ទងនឹងរឿងផ្នែកលាភសក្ការៈចំណែកពាក្យថាសៀងដែលមានន័យថាជោគល្អឬប្រផ្នូលល្អគឺជានិមិត្តរូបនៃការអបអរនិងអ្វីដែលគួរតែអបអរសាទររាប់ពាន់ឆ្នាំមកហើយវត្ថុសិរីមង្គលរបស់ជនជាតិចិនមានច្រើនណាស់បរិវេណនៃការប្រើប្រាស់របស់វាមានភាពទូលំទូលាយជាក់ស្ដែងមិនត្រឹមតែមាននៅក្នុងការហូបចុកស្នាក់នៅពិធីមង្គលនានាដូចជាពិធីរៀបអាពាហ៍ពិពាហ៍បង្កក់កូនចៅបុណ្យចម្រើនព្រះជន្មឬបុណ្យកំណើតបុណ្យប្រពៃណីផ្សេងឬក៏ការកម្សាន្តសប្បាយតាមបែបប្រជាប្រិយឡាប៉ុន្តែទេវាថែមទាំងរំលេចឡើងនៅក្នុងសកម្មភាពនយោបាយសេដ្ឋកិច្ចសាសនារបស់ចិនទៀតផងវត្ថុសិរីមង្គលទាំងអស់នោះរួមមានសត្វនាគហង្សសត្វឈីលីងឬសង្ទេពផ្លែសូដាផ្កាមូតានផើងប្រាក់និងថូដាក់ប្រាក់ទេវតាទ្រព្យសត្វទុនសាយផ្លែទទឹមគង់សេអ៊ីមប្រទានបុត្រសត្វប្រជៀវយូអ៊ីបងប្អូនតំបន់ត្រជាក់ទាំង3ស្រល់អង្គាសិលនិងឫស្សីកុកប្រើសនិងបូចិនឡាក់សត្វនាគរាប់ពាន់ឆ្នាំមកហើយនៅក្នុងដួងចិត្តរបស់ប្រជាជនចិនសត្វនាគគឺជាទេវតានៃពពួកភ្លៀងការគោរពបូជាទៅលើសត្វនាគគឺមានអត្ថន័យជាវប្បធម៌ដូចខាងក្រោមគេបានចាត់ទុកនាគជារាមច្បងនៃសត្វល្មូនទាំងឡាយគេបានចាត់ទុកនាគជាទេវតាដែលតាមថែរក្សាគេបានចាត់ទុកនាគជាទេវតាទឹកមនុស្សបានចាត់ទុកនិងប្រៀបធៀបខ្លួនឯងជានាគបើតាមឯកសារបុរាណបានបញ្ជាក់ថា 6000 ឆ្នាំមុនមនុស្សរស់នៅក្នុងសម័យវប្បធម៌យ៉ាងសាហាវគឺឆ្លងកាត់ការស្មូនរូបសំណាកសត្វនាគនេះបង្ហាញឲ្យឃើញពីគំនិតនៃការចាត់ទុកថាសត្វនាគជារាមច្បងនៃសត្វល្មូនទាំងឡាយមនុស្សម្នាគោរពបូជាសត្វនាគក្នុងគោលបំណងគឺចង់បានការបញ្ជាឧបទ្រពចង្រៃនាំមកនូវសិរីមង្គលនិងសុភមង្គលរាប់ពាន់ឆ្នាំមកហើយនៅក្នុងប្រទេសចិនសត្វនាគបានក្លាយជានិមិត្តរូបនៃភាពហោះហើរជាទេវៈដែលមានកម្លាំងអាចសម្រេចកិច្ចការគ្រប់មុខសត្វនាគគឺជាសត្វទេពមួយក្នុងចំណោមសត្វទេពទាំង4ដែលមានហង្សឈីលីងនិងអណ្ដើកសត្វហង្សតាំងពីបុរាណមកសត្វហង្សគឺជាសត្វទេពសិរីមង្គលដែលស្ថិតនៅក្នុងចិត្តរបស់ប្រជាជនចិនប្រសិនបើស្ដេចគ្មានគុណធម៌កាន់កាប់តំណែងធ្វើឲ្យប្រជារាស្ត្រពិបាករស់នៅសត្វហង្សគឺមិនបង្ហាញខ្លួនឡើយពីព្រោះសត្វហង្សគឺមានអត្តចរិតមិនចូលចិត្តនៅលាយឡំជាមួយភាពស្មោកគ្រោកខ្មៅកខ្វក់ឡើយតែបែរជាចូលចិត្តនៅរាប់អានជាមួយអ្នកដែលមានចិត្តស្លូតត្រង់ស្រស់ស្អាតនិងយុត្តិធម៌គឺមានតែនៅពេលប្រទេសបានសុខសន្តិភាពស្អាតស្អំទើបសត្វហង្សចុះមកឋានមនុស្សលោកនៅពេលដែលសត្វហង្សបង្ហាញខ្លួនសត្វបក្សីទៀតជាច្រើនក៏បង្ហាញខ្លួនផងដែរដូចជាពាក្យមួយពោលថាបក្សីរយពាន់ទទួលហង្សទេពដូចនេះហើយទៅធ្វើឲ្យកាន់តែបន្ថែមបរិយាកាសរីករាយមួយកម្រិតទៀតមានការនិយាយតគ្នាថាកាលពីបុរាណនៅសម័យដែលយ៉ាវស៊ុននិងអ៊ីនិងសម័យដែលចៅកុងកាន់កាប់តំណែងគេធ្លាប់បានឃើញសត្វហង្សបង្ហាញខ្លួននៅឋានមនុស្សចាប់តាំងពីពេលនោះមកប្រជាជនមិនបានឃើញហង្សទេពចុះមកឋានមនុស្សដោយផ្ទាល់ភ្នែកទៀតទេមនុស្សលោកបានយកបំណងប្រាថ្នាដែលចង់បានសុភមង្គលពឹងពាក់ទៅលើការគោរពបូជាចំពោះសត្វហង្សដូច្នេះហើយទើបសត្វហង្សក្លាយទៅជានិមិត្តរូបនៃភាពរីករាយនិងសុភមង្គលសត្វឈីលីងតើនៅឯណាអាចរកឃើញមុខមាត់របស់សត្វឈីលីងនោះការពិតទៅសត្វឈីលីងក៏ដូចជាសត្វនាគនិងហង្សដែរគឺសុទ្ធតែជាសត្វដែលកើតឡើងដោយការស្រមើស្រមៃតាមបែបសិល្បៈរបស់ប្រជាជនចិនហើយរស់នៅក្នុងស្មារតីនិងផ្នត់គំនិតរបស់ប្រជាជនចិនរហូតមកសត្វឈីលីងគឺកើតឡើងនៅលើមូលដ្ឋាននៃសត្វប្រើសហើយរួមបញ្ចូលគ្នានៅលក្ខណៈពិសេសរបស់សត្វដទៃទៀតនៅក្នុងប្រវត្តិសាស្ត្រមានមនុស្សភាគច្រើនបានហៅសត្វឈីលីងថាយិនសូវឬយួយសូវមានន័យថាសត្វទេពសត្វឈីលីងក៏ដូចជាសត្វហង្សដែរគឺមិនងាយនឹងបង្ហាញខ្លួនឡើយ
គឺមានតែនៅពេលដែលប្រទេសបានសុខសន្តិភាពចម្រើនរុងរឿងទើបបង្ហាញខ្លួនដូចនេះហើយទើបអ្នកគ្រប់គ្រងសម័យបុរាណមិនបានយកសត្វឈីលីងជានិមិត្តរូបនៃការគ្រប់គ្រងប្រទេសដ៏ឆ្លៀសវៃរបស់ពួកគេបើគិតទៅមានតែប្រជារាស្ត្រទើបមានលក្ខណៈរូបិយជាងពីព្រោះពួកគេយល់ថាភាពស័ក្តិសិទ្ធិរបស់សត្វឈីលីងគឺការប្រទានបុត្រធីតាដល់ពួកគេដែលធ្វើឲ្យពួកគេអាចធានាបាននៅពូជពងវង្សត្រកូលរបស់ពួកគេអាចមានកូនពូនជាចៅផ្លែសេដានៅក្នុងចិត្តរបស់ប្រជាជនចិនផ្លែសេដាគឺមានពាក់ព័ន្ធនឹងអាយុវែងអរុក្ខអារក្សទេវតាលក្ខដូចនេះហើយទើបមានគេហៅថាសេដាទេពសេដាអាយុវែងជាដើមរហូតមកដល់ពេលនេះមនុស្សម្នានៅតែចាត់ទុកផ្លែសេដាជាវត្ថុសិរីមង្គលដដែលនៅពេលជូនអំណោយខួបកំណើតត្រូវមានផ្លែសេដាម្ហូបអាហារបង្អែមនំនែកផ្សេងត្រូវធ្វើជារាងផ្លែសេដាដើម្បីផ្ដល់ឲ្យមនុស្សម្នានៅការជូនពរដ៏ល្អប្រសើរមួយអ្នកជនបទនៅប្រទេសចិននៅរៀងរាល់ពេលចូលឆ្នាំចិនគេតែងតែបិទរូបផ្លែសេដានៅលើទ្វារមានតំបន់ខ្លះនៅថ្ងៃចូលឆ្នាំទី1ត្រូវតែហូបស៊ុបផ្លែសេដាពីព្រោះគេយល់ថាផ្លែសេដាគឺមានធាតុមួយក្នុងចំណោមធាតុទាំង5គឺធាតុទឹកដីភ្លើងមាសឈើដែលអាចបណ្ដេញឧបទ្រពចង្រៃបានប៉ុន្តែផ្លែសេដាស្រស់មិនមែនមានទាំង4រដូវទេដូច្នេះហើយទើបប្រជារាស្ត្រជ្រើសរើសវិធីចម្អិនដោយចម្អិនជា3យ៉ាងដែលឲ្យឈ្មោះថាមីសេដាដែលមានស្នូលរសជាតិគ្រប់បែបយ៉ាងវាបានក្លាយទៅជាអាហារដ៏ពិសេសសម្រាប់រៀបចំពិធីចម្រើនព្រះជន្មឬពិធីខួបកំណើតចំណែកឯការគូររូបគំនូរផ្លែសេដាជូនជាអំណោយថ្ងៃបុណ្យចម្រើនព្រះជន្មឬខួបកំណើតគឺរឹតតែជាទង្វើដ៏ល្អមួយដែលមនុស្សជំនាន់ដើមនិយមចូលចិត្តផ្កាមូតានគឺជាផ្កាមួយប្រភេទដែលអ្នកបុរាណចិនយល់ឃើញថាជាផ្កាដែលល្អនិងស្រស់ស្អាតជាងគេបំផុតអ្នកកវីសម័យរជ្ជកាលថាងលោកភីយឹកសៀវបានពោលសរសើរផ្កាមូតានក្នុងកំណាព្យរបស់គាត់ថាបុប្ផាទាំងអស់ដែលរីកសិតតែចាញ់សម្រស់ផ្កាមូតានមានតែមូតានទេទើបស្រស់ឆាតឆាយក្រអូបឈ្ងុយឈ្ងប់ដែលមានឈ្មោះដ៏ថ្លៃថាជាស្ដេចនៃបុប្ផាជាការពិតណាស់ផ្កាមូតានគឺស្រស់ស្អាតថ្លៃថ្នូរទទួលបាននូវការស្រឡាញ់ចូលចិត្តពីប្រជាជនចិនរាប់ពាន់ឆ្នាំមកហើយនៅរជ្ជកាលថាងស្ដេចថាងសៀនចុងនៅពេលធ្វើបុណ្យចម្រើនព្រះជន្មឲ្យស្នំអាយយ៉ាងបានដាក់បញ្ជាឲ្យគេយកផ្កាមូតានមកពីលក់យ៉ាងប៉ុន្មានផើងមកថ្វាយនៅពេលដែលផ្កាមូតានរីកពិតជាស្រស់ឆាតឆាយក្លិនក្រអូបឈ្ងុយធ្វើឲ្យស្នំអាយយ៉ាងមើលមិនដាក់ភ្នែកស្ដេចថាងសៀនចុងបានសរសើរផ្កាមូតានថាជាផ្កាល្អលេខ1និងបានដាក់រាជបញ្ជាឲ្យសាងសង់សួនផ្កាមូតាននិងដាក់ឈ្មោះឲ្យវាថាជាស្ដេចនៃបុប្ផាដើមលុយនិងផាងសន្សំទ្រព្យក្នុងការស្វែងរកភាពមានបាននិងទ្រព្យសម្បត្តិស្ដុកស្ដម្ភរបស់ប្រជាជនចិនជាទូទៅគឺមានទំនាក់ទំនងជាមួយនឹងការប្រមូលភោគផលដំណាំមិនខានហើយម្យ៉ាងទៀតភាពស្ដុកស្ដម្ភនេះគឺមានតាក់ទងទៅនឹងមុខជំនួយនៃសេដ្ឋកិច្ចដូច្នេះហើយទើបបានជាបង្កើតឲ្យមាននៅវត្ថុសិរីមង្គលដែលមានលក្ខណៈពិសេសតាក់ទងនឹងមុខទំនិញសេដ្ឋកិច្ចដូចជាដើមលុយផើងសន្សំទ្រព្យជាដើមលុយបើតាមការនិយាយតគ្នាមកថាគឺជាដើមសិរីមង្គលម្យ៉ាងដែលអាចនាំលុយកាក់លាភសក្ការៈមកឲ្យប្រជាជនបានតាមការនិយាយតគ្នាមកថានៅលើដើមលុយនេះគឺមានមាសកាក់និងមាសស្ដូកនៅព្យួររមែងរណងពេញដើមនៅពេលដែលយើងរង្គើដើមឬមែកឈើនោះនឹងជ្រុះមាសទាំងនោះចុះមករួចហើយក៏ដុសដុំមាសចេញមកទៀតមិនចេះអស់ឡើយចំណែកឯផើងសន្សំទ្រព្យវិញក៏ជាវត្ថុសិរីមង្គលម្យ៉ាងដែរកាលពីសម័យបុរាណប្រជាជនដើម្បីបួងសួងសុំទ្រព្យសម្បត្តិពួកគេពេញនិយមក្នុងការជាវផើងសន្សំទ្រព្យទុកដាក់ក្នុងផ្ទះរៀងៗខ្លួនឬក៏យកក្រដាសក្រហមកាត់ចេញរាងជាដើមលុយឬផើងសន្សំទ្រព្យរួចយកមកបិទនៅលើទ្វារឬបង្អួចដើម្បីបួងសួងសូមលាភសក្ការៈគង់ស៊ីអ៊ីមប្រទានបុត្រស្ត្រីជនជាតិចិនចំនួនដើមគោរពបូជាព្រះនាងគង់ស៊ីអ៊ីមក្នុងសាសនាព្រះពុទ្ធជំនឿដ៏ធំបំផុតនោះគឺជឿថាព្រះនាងគង់ស៊ីអ៊ីមអាចប្រទានបុត្រគង់ស៊ីអ៊ីមមិនមែនជាព្រះដែលមានឫទ្ធានុភាពខ្លាំងលើសគេបំផុតនោះទេ
ប៉ុន្តែដោយទ្រង់មានសមត្ថភាពក្នុងការប្រទានបុត្រដូចនេះហើយទើបនៅក្នុងសង្គមចិនគឺគោរពបូជាគង់ស៊ីអ៊ីមខ្លាំងណាស់សឹងតែអាចនិយាយបានថាគោរពជាងព្រះពុទ្ធសាមណគោតមទៅទៀតវិហារគង់ស៊ីអ៊ីមឬក៏រូបបដិមាគង់ស៊ីអ៊ីមគឺមានពីពេញប្រទេសចិនគង់ស៊ីអ៊ីមបានផ្សព្វផ្សាយចូលមកប្រទេសចិនតាមរយៈសាសនាព្រះពុទ្ធក្រោយពេលដែលគង់ស៊ីអ៊ីមចូលមកដល់ប្រទេសចិនវប្បធម៌មានការប៉ះពាល់យ៉ាងខ្លាំងហើយការប្រែប្រួលខ្លាំងជាងគេនោះគឺការប្រែខ្លួនពីភេទប្រុសមកជាភេទស្រីរូបគំនូរគង់ស៊ីអ៊ីមប្រទានបុត្រគឺជារូបគំនូរដែលផ្សព្វផ្សាយមានភាពទូលំទូលាយជាងគេគឺជារូបសិរីមង្គលមួយដែលបួងសួងសូមកូនចៅច្រើនគង់ស៊ីអ៊ីមគឺជាពោធិសត្វដែលមានមហិទ្ធិឫទ្ធិគ្មានព្រំដែនគ្មានអ្វីដែលទ្រង់ធ្វើមិនបាននោះទេសត្វប្រជៀវសត្វប្រជៀវជាសត្វមិនមានរូបរាងល្អក្នុងក្រសែភ្នែកយើងឡើយស្ទើរតែអាចនិយាយបានថាជាសត្វដែលមានរូបរាងអាក្រក់ក៏ប៉ុន្តែហេតុអ្វីបានជាប្រជាជនចិនតែជាយល់ថាវាជាសត្វសិរីមង្គលទៅវិញនោះគឺដោយសារពាក្យថាសត្វប្រជៀវជាភាសាចិនហៅថាពៀនហ្វូហើយអក្សរហ្វូនេះនិងអក្សរហ្វូដែលមានន័យថាលាភសំណាងគឺមានសូរដូចគ្នានៅប្រទេសចិនសត្វប្រជៀវអាចចូលផ្សំជាមួយវត្ថុអ្វីផ្សេងដទៃទៀតបង្កើតបានជាវត្ថុសិរីមង្គលបានដូចជាប្រជាជនភាគខាងជើងនៃជនជាតិចិនបានឈូសសរសៃមីមករៀបធ្វើជារាងសត្វប្រជៀវរួចយកសណ្តែកក្រហមមកបាត់ធ្វើជាភ្នែកចំហុយឲ្យឆ្អិនរួចយកមករៀបដាក់ចានដោយរបៀបផ្សេងគ្នាគឺមានអត្ថន័យផ្សេងគ្នាបើរៀបដាក់ចានពីរទល់មុខគ្នាគេហៅថាសោងហ្វូមានន័យថាលាបមួយគូបើរៀប5ជារង្វង់គេហៅថាគូហ្វូមានន័យថាលាបសំណាងទាំង5ក្រៅពីនេះបើគេយកសត្វប្រជៀវផ្លែប៉េះឬសេដាលុយស្នូកជាដើមមកដាក់ផ្សំជាមួយគ្នានោះគេហៅថាហ្វូសោសាងឈៀនមានន័យថាទាំងលាបសំណាងទាំងអាយុវែងមានទាំងព្រមនេះគឺជារូបគំនូរសិរីមង្គលមួយរបស់ប្រជាជនចិនយូអ៊ីនៅក្នុងប្រវត្តិសាស្ត្រចិនគឺជាអាវុធរបស់មេតបឬមន្ត្រីធំនិងគ្រូពេទ្យរាជវាំងប្រើប្រាស់ដងរបស់យូអ៊ីធ្វើពីឆ្អឹងសត្វឫស្សីគុជស្ពាន់ឡាក់ដែលគេឆ្លាក់ជារាងបេះដូងអ្នកដែលប្រើប្រាស់វាកាន់ក្នុងដៃចង្អុលគូសវាតាមចិត្តយូអ៊ីនៅក្នុងស្រទាប់ប្រជារាស្ត្រទូទៅគេនិយមប្រើប្រាស់សម្រាប់អេះរមាស់សម័យឥឡូវនេះប្រវែងរបស់យូអ៊ីបានបង្រួញខ្លីហើយដែលធ្វើអំពីដែកមាសឈើគុជសផ្កាថ្មឬក៏ឫស្សីឡាក់ដើម្បីសម្រាប់កាយកម្សាន្តនិងតាំងលម្អដោយសារឈ្មោះរបស់វាមានសិរីមង្គលយូអ៊ីមាននាមថាសម្រាប់តាមប្រាថ្នាដូចនេះហើយទៅទទួលបានការចាប់អារម្មណ៍និងមើលធ្ងន់ទៅលើវាក្រៅពីនេះគេយកយូអ៊ីទៅធ្វើជាអំណោយក្នុងពិធីមង្គលការពិធីបុណ្យចម្រើនព្រះជន្មយូអ៊ីក៏អាចផ្គុំជាមួយវត្ថុដទៃទៀតបង្កើតបានជាវត្ថុសិរីមង្គលដែរឧទាហរណ៍ដូចជាយូអ៊ីមួយដាក់នៅចន្លោះផ្លែទន្លាប់ពីរคล้ายទៅជាឈឹកស៊ីកយូអ៊ីមានន័យថារឿងអ្វីក៏សម្រេចដោយសេចក្តីប្រាថ្នាជាដើមក្រៅពីតុបតែងនៅពេលបុណ្យទានផ្សេងប្រជាជនចិនដែលមានជីវភាពធូរធារនិយមចូលចិត្តដាក់តាំងយូអ៊ីក្នុងផ្ទះណាស់ទី1ជារូបភាពសិរីមង្គលទី2ដើម្បីបង្ហាញពីភាពស្ដុកស្ដំហឺហារបស់គេមិត្តភ័ក្តិតំបន់ត្រជាក់ទាំង3ស្រល់ឫស្សីនិងផ្កាអង្គាសិលវត្ថុទាំង3នេះផ្គុំគ្នាឲ្យឈ្មោះថាមិត្តភ័ក្តិតំបន់ត្រជាក់មានន័យថាមិត្តសម្លាញ់ក្នុងតំបន់ត្រជាក់ពួកវាគឺជាវត្ថុនិមិត្តរូបឬក៏ជាសក្ខីភាពនៃស្មារតីមិនចុះចាញ់នៅភាពលំបាកដែលអ្នកកវីនិពន្ធចិនតែងតែលើកសរសើរស្រល់គឺជារាមច្បងនៃរុក្ខជាតិទាំងឡាយដើមស្រល់នៅប្រទេសចិនមានច្រើនប្រភេទប្លែកៗគ្នារហូតដល់ជាង20ប្រភេទហើយថែមទាំងជាឈើដែលមានដើមស្អាតនិងមើលទៅល្អមាំមួនថែមទាំងមានរហស្សនាមថាអមតៈផងដែរប្រទេសចិនក៏ជាស្រុកកំណើតរបស់ឫស្សីផងដែរឫស្សីនិងប្រទេសចិនគឺមាននិស្ស័យនឹងគ្នាណាស់សៀវភៅដំបូងបំផុតរបស់ចិនឈ្មោះថារនាបឫស្សីគឺគេសរសេរនៅលើបន្ទះឫស្សីចំណែកផ្កាអង្គាសិលមានច្រើនប្រភេទពណ៌ចម្រុះមានភាពធន់នឹងអាកាសធាតុត្រជាក់ណាស់ប្រហែលជាង 3000 ឆ្នាំមុនជនជាតិចិនបានបន្សាំពូជផ្កាអង្គាសិលព្រៃមកជាពូជផ្កាអង្គាសិលតកកុកនៅក្នុងវប្បធម៌ចិនបុរាណតែងតែយកសត្វកុកទៅដាក់រួមជាមួយនឹងដើមស្រល់
មានគេនិយាយថាកុកពាន់ឆ្នាំទៅជាមួយស្រល់ពាន់ឆ្នាំដូចជានៅក្នុងកំណត់ត្រារបស់គម្ពីរទេវតាបានសរសេរថានៅភាគខាងត្បូងនៃអេងយ៉ាងឈិនមានរូងថ្មមួយនៅក្រៅរូងថ្មមានដើមស្រាលចាស់មួយដើមដែលមានកម្ពស់រាប់ពាន់ឈៀកមានមែកបៃសាខាតែងតែមានសត្វកុកមួយគូហាមកទុំនៅទីនោះមានកំណត់តគ្នាមកថាមានប្តីប្រពន្ធមួយគូបានមកសំណាក់ធរនិងស្នាក់នៅទីនោះចំណែកឯកុកសមួយគូនោះគឺជារូបប្រែក្រឡារបស់ពួកគេក្រោយពេលដែលពួកគេត្រាស់ដឹងហើយដូចនេះហើយទើបរូបស្រល់និងកុកអមតៈคล้ายទៅជារូបភាពសិរីមង្គលរបស់ប្រជាជនចិនរហូតមករូបនេះក្រៅពីជូនពរដល់គូស្វាមីភរិយាដែលមានវ័យចំណាស់ឲ្យមានអាយុវែងហើយនោះក៏មានបង្កប់អត្ថន័យថាអាចសម្រេចធម៌คล้ายជាទេវតាប្រើនៅក្នុងជំនឿរបស់ប្រជាជនចិនយល់ឃើញថាសត្វប្រើជាសត្វសិរីមង្គលសត្វប្រើចូលចិត្តរស់នៅទាំងហ្វូងសមត្ថភាពនៃការបង្កកំណើតខ្ពស់មនុស្សបុរាណយល់ថានឹងគោរពបូជាទៅលើការបង្កកំណើតចំណែកឯសត្វប្រើគឺតំណាងឲ្យការបង្កកំណើតខ្ពស់កាលពីបុរាណគេពេញនិយមក្នុងការជូនស្បែកប្រើធ្វើជាចំនួនក្នុងថ្ងៃមង្គលការនោះគឺជានិមិត្តរូបនៃការបង្កកំណើតមានកូនមានចៅច្រើនបន្តពូជពង្សវង្សត្រកូលកម្លាំងនៃការបង្កកំណើតក៏មានអត្ថន័យសំដៅលើកម្លាំងនៃជីវិតរស់នៅផងដែរដូចនេះសត្វប្រើគឺត្រូវបានគេចាត់ទុកថាជាវត្ថុសិរីមង្គលនៃអាយុវែងនៅក្នុងសង្គមសម័យបុរាណមានមនុស្សជាច្រើនទន្ទឹងរង់ចាំប្រើអាយុវែងបង្ហាញខ្លួនសត្វប្រើមិនត្រឹមតែតំណាងឲ្យអាយុវែងប៉ុណ្ណោះទេថែមទាំងតំណាងឲ្យភាពស្រឡាញ់និងមេត្តាធម៌មានការនិយាយតគ្នាមកថាប្រសិនបើក្នុងរាជការស្ដេចអង្គណាដែលសម្បូរហូរហៀមិនខ្វះអ្វីនោះនឹងមានសត្វប្រើពណ៌បង្ហាញខ្លួនជាក់ជាមិនខានក្រោយមកដោយសារពាក្យថាមន្ត្រីហើយសត្វប្រើក៏ត្រូវបានគេយល់ឃើញថាមានន័យថាជាមន្ត្រីដែលមានឋានៈខ្ពស់រូបភាពសិរីមង្គលនេះក៏ឧស្សាហ៍ឃើញមាននៅក្នុងស្រទាប់ប្រជារាស្ត្របូចិនប្រវត្តិរបស់បូចិនអាចនិយាយបានថាមានប្រវត្តិទាក់ទងនឹងការចងខ្សែរបស់ប្រជាជនចិនតាំងពីរាប់ពាន់ឆ្នាំមុនចំណែកឯបូចិនដែលតំណាងឲ្យមនោសញ្ចេតនាហើយត្រូវបានគេកត់ត្រាមុនដំបូងគេនោះគឺនៅពេលមនុស្សប្រុសរៀបចេញដំណើរមនុស្សស្រីយកក្រណាត់ក្រហមចងជាចំណងជំពាក់ស្រ័យមិនរួចនៅលើបង្វិចរបស់គេដើម្បីឲ្យគេឧស្សាហ៍នឹកឃើញគ្រួសាររបស់គេពាក្យថាជេនៅក្នុងវប្បធម៌ចិនតំណាងឲ្យភាពស្និទ្ធនៃសាច់ញាតិសាមគ្គីភាពអត្ថន័យនៃបូចិនគឺស្ថិតនៅលើរូបរាងនៃការចងចំណងនោះនិងសូត្រដូចនៃបូនោះដើម្បីបញ្ជាក់ពីមនោសញ្ចេតនាបញ្ជាក់ពីអត្ថន័យបានបង្ហាញពីអត្ថន័យដ៏ជ្រាលជ្រៅរបស់ប្រជារាស្ត្រនៅក្នុងប្រវត្តិសាស្ត្រចិនបូចិនឬចុងតជេក៏ត្រូវគេហៅឈ្មោះថាផានឆាងជេរជ្ជកាលថាងគេយកបូចិននោះមកធ្វើជាគ្រឿងសិល្បៈលម្អផ្ទះរហូតដល់រជ្ជកាលឆេងទើបមានគេដាក់ឈ្មោះឲ្យបូចិនទៅតាមរូបរាងនិងសន្តានរបស់វាចំពោះលក្ខណៈពិសេសរបស់វាគឺបូចិនផ្សំឡើងពីក្រណាត់ឬខ្សែតែមួយសរសៃទេចងតាំងពីលើរហូតដល់ក្រោមដោយឆ្លងកាត់ហត្ថកម្មជាច្រើនដូចជាការក្រងចងភ្ជាប់ព័ទ្ធជុំវិញនិងត្បាញឡាក់គឺធ្វើដោយមានរបៀបរៀបរយល្អទន្ទឹមនឹងនោះក៏សង្កត់ធ្ងន់លើការតុបតែងឲ្យមានចំនួនស្មើគ្នា